មកកន្លែងនេះប្រើថែងតែងអស់អត់ក្រោម200គីឡូជាងទេក្នុងមួយថ្ងៃអញ្ចឹងមកគេថាបើចេះអីមួយចេះឲ្យប្រកាសទៅគឺអត់ខ្វះភ្នៀវដូចគាត់អញ្ចឹងញោមថែងតែងនេះគឺគាត់លុកដាច់ខ្លាំងមែនតើតែម្ដងរហូតដល់ថ្នាក់ថ្ងៃដែលខ្ញុំទៅថតហ្នឹងខ្ញុំគ្រាន់តែកលៃឃើញការរៀបចំនិងការធ្វើរបស់គាត់នៅមុខផ្ទះហ្នឹងគឺស្មើនឹងសិប្បកម្មធ្វើម្ហូបនឹងមួយអញ្ចឹងអ្នកនរគ្នាហើយនេះថែងតែងដែលគាត់កំងមកជាប្រចាំរាល់ថ្ងៃគឺថែងតែងស្រស់ស្រស់រស់រស់ហើយកំងមកជាច្រើនរយគីឡូអញ្ចឹងតែម្ដងហើយគាត់ធ្វើតែមួយថ្ងៃមួយថ្ងៃទេសម្រាប់ថែងតែងកំងមកហ្នឹងហើយតម្រាំតបានញោមថែងតែងមួយចានហ្នឹងគឺថាប្រើរយៈពេលយូរខ្លាំងមែនតើមានជៀនមានបងមានអញ្ឆាមយីទៅគឺច្រើនមុខហ៎ហើយនេះរុករៀងនៅពេលដែលឆ្អិនហើយចេញមកគឺបែបនេះអ្នកទាំងគ្នាទឹកថៃគាត់គឺឆ្ងាញ់ខ្លាំងមែនតើហើយខ្ញុំជឿថាអ្នកដែលជាម៉ួយរបស់ភេកបងនាងហ្វាគឺប្រកាសជាស្គាល់ញោមថែងដៃមួយមុខនេះហើយតែមួយរយៈមុនគឺល្បីនៅក្នុង TikTok ខ្លាំងមែនតើហ្មងមែនតើមួយរយៈមុនណាអ្នកទាំងគ្នាគឺល្បីមកដល់ឥឡូវហ្នឹងដែលធ្វើឲ្យគាត់លក់ដាច់មួយថ្ងៃប្រើថៃអស់2 300គីឡូរាល់ថ្ងៃអស់លួសមួយថ្ងៃហ្មងណាហើយនេះអ្នកទាំងគ្នាទាំងបន្លែទាំងត្រីគឺគេត្រៀមស្រស់ស្រស់ស្រាប់ស្រាប់ប្រឡំឡើងគឺត្រៀមហើយអញ្ចឹងហ្មងហើយបើទឹកជ្រលក់គាត់វិញហ្នឹងគឺអ្នកទាំងគ្នាទឹកជ្រលក់គាត់ញុំញ៉ាំហើយលើកមេដៃឲ្យហ្មងអូថ្មីថ្មីភ្លាមភ្លាមសំបីតប្រេងឆាដែលគាត់ប្រើយកមកបំពងថៃហ្នឹងក៏ប្រើប្រេងថ្មីថ្មីបែបនេះដែរគឺគេដូរថ្មីរាល់ថ្ងៃហ្មងណាបន្ទាប់ពីគាត់លាងសម្អាតហើយនឹងធ្វើត្រីនឹងហើយហើយគាត់ត្រូវយកវាមកបំពងបែបនេះសិនហើយការបំពងនឹងគឺត្រូវបំពងរហូតដល់ឆ្អិនខាងក្នុងស្បែកខាងក្រៅនឹងគឺស្រួយដើម្បីងាយស្រួលប្រឡាក់ស្បែកហើយនឹងសាច់ចេញផ្សេងគ្នាអញ្ចឹងណាហើយដបងឡើយនៅពេលដែលអត់ទាន់ធ្លាប់ឃើញគេធ្វើណាតោះគ្នាគឺខ្ញុំស្មានថាគេយកលាយម្សៅលាយអីយកមកបំពងអញ្ចឹងបានឃើញវាចេញជាដុំដុំប្រទេសប្រទេសហ่าដល់ពេលមកឃើញគាត់ធ្វើផ្ទាល់អញ្ចឹងទៅបានដឹងថាអូដំណាក់កាលគេច្រើន4-10 step អញ្ចឹងតាបានចេញជាសមត្ថភាពមកប្លែកអីចឹងហើយអត់មានលាយម្សៅលាយអីទេគឺគាត់ប្រើសាច់ថៃសតមកអ្នកទាំងគ្នាហើយបន្ទាប់ពីបំពងត្រីឆ្អិនអស់ហើយគាត់ត្រូវយកថៃហ្នឹងមកប្រឡេះសាច់ចេញហើយនឹងស្បែកចេញផ្សេងទៀតព្រោះដោយសារស្បែកហ្នឹងគឺគេយកត្រូវយកទៅបំពងមកតាំងទៀតដើម្បីញ៉ាំជាមួយនឹងទឹកថៃគាត់ហ្នឹងហើយស្បែកនេះក៏គាត់មានលក់ដែរតែគ្រាន់តែថាលក់ដាច់ជាប្រចាំហ្នឹងគឺញោមថែងតែងដែលអ្នកទាំងគ្នាឃើញជាប្រទេសដុំដុំនឹងឯងហើយថៃនេះគឺគាត់ថៃឆ្អាមរហូតតតែម៉ត់ចូលគ្នាដើម្បីយកវាទៅលាយជាមួយនឹងគ្រឿងផ្សំផ្សេងផ្សេងទៀតមុននឹងយកទៅបំពងអញ្ចឹងមិនថាបើមុំមុំទិញគេញ៉ាំទៅក៏មិនសមកម្មធ្វើខ្លួនឯងនិយាយមិនស្រួលទេណាតម្រាំតបានម្ដុំម្ដុំនឹងគាត់ប្រើរយៈពេលយូរខ្លាំងមែនតើនេះបន្ទាប់ពីត្រីគាត់នឹងឆ្អាមហើយអស់ហើយគាត់យកមកលាយជាមួយនឹងប្រេងឆាហើយនឹងគ្រឿងផ្សំផ្សេងផ្សេងហើយចូលគ្នាអស់ហើយបើគាត់អាចដាក់បំពងចេញជាប្រទេសដុំដុំបែបនេះបានហើយខ្ញុំសរសើរគាត់មែនតើបើសិនជាអ្នកដែលអត់ចេះស្ទាត់ដោយពួកគាត់ទេគឺប្រហែលជារឿងពិបាកធ្វើបន្តិចអីហើយគាត់នេះគឺថ្នាក់ខ្លាំងមែនតើទាំងពីធ្វើហុកហៀងពុំថៃនឹងនេះដូចតែឃើញអញ្ចឹងណាជៀនដបងមួយប៉ុន្តែគាត់ចេះបត់វាចុះឡើងចេញជាឆ្រងហើយចេញជាសតប់បែបនេះហ៎ខ្ញុំគឺជាម៉ួយរបស់គាត់ម្នាក់ដែរខ្ញុំនិយាយត្រង់ខ្ញុំទិញគាត់តាំងពីជំនាន់គាត់ទៅតែផុសលក់ថ្មីថ្មីអញ្ចឹងណាថាពីមុនមកអត់ដឹងថាគេធ្វើមិនអីមិនទេថ្ងៃនេះគឺសប្បាយចិត្តខ្លាំងមែនតើបានមកមើលគាត់ធ្វើផ្ទាល់ដល់កន្លែងនេះហើយជលជាមកហើយក៏បានសួរនាំតាក់ទងទៅនឹងរឿងការធ្វើរបស់គាត់នឹងគាត់ប្រាប់ថាមុខរបរនេះគឺគាត់ធ្វើនៅខ្មែរនឹង76ឆ្នាំហើយហើយគាត់ទៅធ្វើនៅថៃនឹងគឺតាំងពី15ឆ្នាំមុនអញ្ចឹងមានន័យថាគាត់នៅលើវិស័យនឹង15ឆ្នាំហើយអ្នកទាំងគ្នាគាត់ថា10ឆ្នាំជាងមុនហ្នឹងគឺគាត់ចំណាយពេលទៅធ្វើការនៅប្រទេសថៃធ្វើញោមថៃដែកហ្នឹងតែបន្ទាប់ពីគាត់ធ្វើនៅនោះ10ឆ្នាំហើយក៏គាត់ចាប់ផ្ដើមមានគំនិតថាចង់យកអាហ្នឹងមកបើកនៅស្រុកយើងអញ្ចឹងណា
អញ្ចឹងមិនថាចេះឲ្យតែប្រកាសទៅគឺមិនខ្វះទេភ្ញៀវដូចគាត់អញ្ចឹងមួយថ្ងៃលក់ដាច់មិនតិចក៏ចប់ទេណាសម្រាប់អ្នកដែលទិញយកទៅលក់បន្តក៏ច្នាដែរអញ្ចឹងបងប្អូនចង់ទិញទៅលក់បន្តក៏បានទិញញ៉ាំជាលក្ខណៈប្រចាំថ្ងៃអីក៏បានដែរនេះអ្នកទាំងគ្នាញោមហ្នឹងគឺគេញោមបែបនេះហ៎មានស្វាយនៅក្នុងហ្នឹងហើយជ្រលក់ជាមួយទឹកថៃរបស់គាត់បែបនេះទឹកថៃរបស់គាត់ហ្នឹងគឺឆ្ងាញ់ខ្លាំងមែនតើហ្មងហើយពីហ្នឹងទៅទៀតហ្នឹងគាត់ក៏មានជាស្បែកថៃម្ពងបែបស្រួយៗនេះដែរហើយស្បែកថៃហ្នឹងគឺញ៉ាំជក់មាត់សាហាវហ្មងអ្នកទាំងគ្នាអញ្ចឹងបើសិនជាចង់ order យកទៅលក់ដុំលក់រាយឬក៏ទិញយកទៅញ៉ាំអីអាចខំថាច់ទៅពេកណាំហ្វាញោមថៃដែលខ្ញុំដាក់នៅខាងលើនេះបានអញ្ចឹងចាំខ្ញុំ mention page គាត់មកតង់ទៀតនៅក្នុង caption ហើយនឹងដាក់ contact Telegram របស់គាត់នៅក្នុង caption ដូចគ្នាអញ្ចឹងណាមកកន្លែងនេះប្រើថេងតែងអស់អត់ក្រោម200គីឡូជាងទេក្នុងមួយថ្ងៃអញ្ចឹងមកគេថាបើចេះអីមួយចេះឲ្យប្រកាសគឺអត់ខ្វះភ្ញៀវដូចគាត់អញ្ចឹងញោមថេងតែងនេះគឺគាត់លុកដាច់ខ្លាំងមែនតើតែម្ដងរហូតដល់ថ្នាក់ថ្ងៃដែលខ្ញុំទៅថតហ្នឹងខ្ញុំគ្រាន់តែកលែកឃើញការរៀបចំនិងការធ្វើរបស់គាត់នៅមុខផ្ទះហ្នឹងគឺស្មើនឹងសិប្បកម្មធ្វើម្ហូបនឹងមួយអញ្ចឹងអ្នកនរគ្នាហើយនេះថេងតែងដែលគាត់កំងមកជាប្រចាំរាល់ថ្ងៃគឺថេងតែងស្រស់ស្រស់រស់រស់ហើយកំងមកជាច្រើនរយគីឡូអញ្ចឹងតែម្ដងហើយគាត់ធ្វើតែមួយថ្ងៃមួយថ្ងៃទេសម្រាប់ថេងតែងកំងមកហ្នឹងហើយតម្រាំតាបានញោមថេងតែងមួយចានហ្នឹងគឺថាប្រើរយៈពេលយូរខ្លាំងមែនតើមានជៀនមានអំបងមានអញ្ឆាមយីទៅគឺច្រើនមុខហ៎ហើយនេះរុករៀងនៅពេលដែលឆ្អិនហើយចេញមកគឺបែបនេះអ្នកទាំងគ្នាទឹកថៃគាត់គឺឆ្ងាញ់ខ្លាំងមែនតើហើយខ្ញុំជឿថាអ្នកដែលជាម៉ួយរបស់ភេកបងនាងហ្វាគឺប្រកាសជាស្គាល់ញោមថេងដែរមួយមុខនេះហើយតែមួយរយៈមុនគឺល្បីនៅក្នុង TikTok ខ្លាំងមែនតើហ្មងមែនតើមួយរយៈមុនណាអ្នកទាំងគ្នាគឺល្បីមកដល់ឥឡូវហ្នឹងដែលធ្វើគាត់លក់ដាច់មួយថ្ងៃប្រើថៃអស់2 300គីឡូរាល់ថ្ងៃអត់លួសមួយថ្ងៃហ្មងណាហើយនេះអ្នកទាំងគ្នាទាំងបន្លែទាំងត្រីគឺគេត្រៀមស្រស់ស្រស់ស្រាប់ស្រាប់ប្រឡំឡើងគឺត្រៀមហើយអញ្ចឹងហ្មងហើយបើទឹកជ្រលក់គាត់វិញហ្នឹងគឺអ្នកទាំងគ្នាទឹកជ្រលក់គាត់ខ្ញុំញ៉ាំហើយលើកមេដៃឲ្យហ្មងអូថ្មីថ្មីភ្លាមភ្លាមសំបីតែប្រេងឆាដែលគាត់ប្រើយកមកបំពងថៃហ្នឹងក៏ប្រើប្រេងថ្មីថ្មីបែបនេះដែរគឺគេដូរថ្មីរាល់ថ្ងៃហ្មងណាបន្ទាប់ពីគាត់លាងសម្អាតហើយនឹងធ្វើត្រីនឹងហើយហើយគាត់ត្រូវយកវាមកបំពងបែបនេះសិនហើយការបំពងនឹងគឺត្រូវបំពងរហូតដល់ឆ្អិនខាងក្នុងស្បែកខាងក្រៅនឹងគឺស្រួយដើម្បីងាយស្រួលប្រឡេះស្បែកហើយនឹងសាច់ចេញផ្សេងគ្នាអញ្ចឹងណាហើយដបងឡើយនៅពេលដែលអត់ទាន់ធ្លាប់ឃើញគេធ្វើណាតោះគ្នាគឺខ្ញុំស្មានថាគេយកលាយម្សៅលាយអីយកមកបំពងអញ្ចឹងបានឃើញវាចេញជាដុំដុំប្រទេសប្រទេសហ่าដល់ពេលមកឃើញគាត់ធ្វើផ្ទាល់អញ្ចឹងទៅបានដឹងថាអូដំណាក់កាលគេច្រើន 4-10 step អញ្ចឹងតាបានចេញជាសមត្ថផលមកប្លែកអីចឹងហើយអត់មានលាយម្សៅលាយអីទេគឺគាត់ប្រើសាច់ថៃសុតហ្មងអ្នកទាំងគ្នាហើយបន្ទាប់ពីបំពងត្រីឆ្អិនអស់ហើយគាត់ត្រូវយកថៃហ្នឹងមកប្រឡេះសាច់ចេញហើយនឹងស្បែកចេញផ្សេងទៀតព្រោះដោយសារស្បែកហ្នឹងគឺគេយកត្រូវយកទៅបំពងមកតាំងទៀតដើម្បីញ៉ាំជាមួយនឹងទឹកថៃគាត់ហ្នឹងហើយស្បែកនេះក៏គាត់មានលក់ដែរតែគ្រាន់តែថាលក់ដាច់ជាប្រចាំហ្នឹងគឺញោមថេងតែងដែលអ្នកទាំងគ្នាឃើញជាប្រទេសដុំដុំនឹងឯងហើយថៃនេះគឺគាត់ថៃឆ្អាមរហូតតតែម៉ត់ចូលគ្នាដើម្បីយកវាទៅលាយជាមួយនឹងគ្រឿងផ្សំផ្សេងផ្សេងទៀតមុននឹងយកទៅបំពងអញ្ចឹងមិនថាបើមុំមុំទិញគេញ៉ាំទៅក៏មិនសមកម្មធ្វើខ្លួនឯងយីមិនស្រួលទេណាតម្រាំតបានម្ដុំម្ដុំនឹងគាត់ប្រើរយៈពេលយូរខ្លាំងមែនតើនេះបន្ទាប់ពីត្រីគាត់នឹងឆ្អាមហើយអស់ហើយគាត់យកមកលាយជាមួយនឹងប្រេងឆាហើយនឹងគ្រឿងផ្សំផ្សេងផ្សេងហើយចូលគ្នាអស់ហើយបើគាត់អាចដាក់បំពងចេញជាប្រទេសដុំដុំបែបនេះបានហើយខ្ញុំសរសើរគាត់មែនតើបើសិនជាអ្នកដែលអត់ចេះស្ទាត់ដោយពួកគាត់ទេគឺប្រហែលជារឿងពិបាកធ្វើបន្តិចអីហើយគាត់នេះគឺថ្នាក់ខ្លាំងមែនតើទាំងពីធ្វើហុកហៀងពុំថៃនឹងនេះដូចតែឃើញអញ្ចឹងណាជៀនដំបងមួយប៉ុន្តែគាត់ចេះបត់វាចុះឡើងចេញជាច្រងហើយចេញជាស្ទាប់បែបនេះហ៎ខ្ញុំគឺជាម៉ួយរបស់គាត់ម្នាក់ដែរខ្ញុំនិយាយធំខ្ញុំទិញគាត់តាំងពីជំនាន់គាត់ទៅតែផុសលក់ថ្មីថ្មីអញ្ចឹងណា
ថាពីមុនមកអត់ដឹងថាគេធ្វើមិនអីមិនទេថ្ងៃនេះគឺសប្បាយចិត្តខ្លាំងមែនតើបានមកមើលគាត់ធ្វើផ្ទាល់ដល់កន្លែងនេះហើយឆ្លល់ជាមកហើយក៏បានសួរនាំតាក់តងទៅនឹងរឿងការធ្វើរបស់គាត់នឹងគាត់ប្រាប់ថាមុខរបរនេះគឺគាត់ធ្វើនៅខ្មែរនឹង76ឆ្នាំហើយហើយគាត់ទៅធ្វើនៅថៃនឹងគឺតាំងពី15ឆ្នាំមុនអញ្ចឹងមានន័យថាគាត់នៅលើវិស័យនឹង15ឆ្នាំហើយអ្នកទាំងគ្នាគាត់ថា10ឆ្នាំជាងមុនហ្នឹងគឺគាត់ចំណាយពេលទៅធ្វើការនៅប្រទេសថៃធ្វើញោមថៃដែកហ្នឹងតែបន្ទាប់ពីគាត់ធ្វើនៅនោះ10ឆ្នាំហើយក៏គាត់ចាប់ផ្ដើមមានគំនិតថាចង់យកអាហ្នឹងមកបើកនៅស្រុកយើងអញ្ចឹងណាអញ្ចឹងមិនថាចេះឲ្យតែប្រកាសទៅគឺមិនខ្វះទេភ្ញៀវដូចគាត់អញ្ចឹងមួយថ្ងៃលក់ដាច់មិនតិចក៏ចប់ទេណាសម្រាប់អ្នកដែលទិញយកទៅលក់បន្តក៏ច្នាដែរអញ្ចឹងបងប្អូនចង់ទិញទៅលក់បន្តក៏បានទិញញ៉ាំជាលក្ខណៈប្រចាំថ្ងៃអីក៏បានដែរនេះអ្នកទាំងគ្នាញោមហ្នឹងគឺគេញោមបែបនេះហ៎មានស្វាយនៅក្នុងហ្នឹងហើយជ្រលក់ជាមួយទឹកថៃរបស់គាត់បែបនេះទឹកថៃរបស់គាត់ហ្នឹងគឺឆ្ងាញ់ខ្លាំងមែនតើហ្មងហើយពីហ្នឹងទៅទៀតហ្នឹងគាត់ក៏មានជាស្បែកថៃម្ពងបែបស្រួយៗនេះដែរហើយស្បែកថៃហ្នឹងគឺញ៉ាំជក់មាត់សាហាវហ្មងអ្នកទាំងគ្នាអញ្ចឹងបើសិនជាចង់ order យកទៅលក់ដុំលក់រាយឬក៏ទិញយកទៅញ៉ាំអីអាច contact ទៅ page Namfa ញោមថៃដែលខ្ញុំដាក់នៅខាងលើនេះបានអញ្ចឹងចាំខ្ញុំ mention page គាត់មកតង់ទៀតនៅក្នុង caption ហើយនឹងដាក់ contact Telegram របស់គាត់នៅក្នុង caption ដូចគ្នាអញ្ចឹងណា